បាទសួស្តីបាទពុកម៉ែបងប្អូនបាទនេះមកដល់បាទវាលស្រែទៀតណាដើម្បីបាទថតវីដេអូតិចតួចថ្ងៃនេះបែបមាន3វីដេអូទៀតបាទនេះបងប្អូនបាទនឹងចង់បង្ហាញបាទពីឫស្សីបាទហើយនេះត្រៀមថតទៀតបាទអញ្ចឹងខ្ញុំថតម្ដងមួយមុខបាទនឹងឯដោយសារមកតំបន់វាលស្រែចំការចេះរៀងស្ងប់ស្ងាត់ហើយអាកាសធាតុក៏បាទស្រស់ត្រកាហ្នឹងហើយបងប្អូនក៏រៀងស្រស់ស្រាយបន្តិចដែរអញ្ចឹងថ្ងៃនេះមានមួយថាសពេញបាទសត្វតែប្រភេទបាទឫស្សីបាទភាកច្រើន គឺជុំកឡង់បាទហ្នឹងហើយហើយបើបងប្អូនមាននិស្ស័យបាទចង់ចែកជាវក៏អាចបាទតំណាក់តំណងមកខ្ញុំបាទបានតាមរយៈលេខទូរស័ព្ទបាទ085 78 69 35បាទនឹងគឺជាលេខ Telegram ហើយមួយប្រព័ន្ធទៀតបាទគឺ087 57 44 43បាទអញ្ចឹងវីដេអូនេះបែបរៀងយូរបន្តិចហើយព្រោះបាទរៀងច្រើនដែរនេះទៅនឹងលើកលើកចេញពីប្រេងបាទបងប្អូនតោះឥឡូវបង្ហាញតែម្ដងនេះប្រភេទជុំបាទនេះប្រភេទជុំនេះជុំអាប់អាឡៃគុលវិញហើយតែស្អុយចុងបើអត់ស្អុយចុងទេគឺចាក់ក្នុងនឹងផ្លឹបហើយបងប្អូននេះបាទមើលនៅកពូលមកស្អាតណាអប់ស្អាតតែមកតែជុំប៉ុណ្ណេះក៏កវៀនវៀនស្អាតដែរបាទមួយប្រឡោះនេះដែលបង្ហាញហើយបាទនេះមួយទៀតបងប្អូនបាទជុំនេះបាទប្រភេទមកអាប់មង្គលនឹងដែរបាទស្អុយចុងតិចទៀតបាទបើអត់ស្អុយចុងវិញគឹបហ្មងបងប្អូនបាទអូលាបប្រេងចេះហើយរៀងចាំងបងប្អូនហើយថតបែបអត់ច្បាស់ហើយមើលទៅអញ្ចឹងបងប្អូនមើលតាមបាទការគួរនឹងហើយដោយសារទើបតែដកចេញពីប្រេងអញ្ចឹងទៅអាចចាំងបងប្អូនរឿងចាំងតិចហើយបាទហើយប្រភេទឫស្សីកដាឫស្សីខ្លះក៏ខ្ញុំបង្ហាញខ្លះដែរនេះប្រភេទឫស្សីអាឡៃគុលបាទជុំអាឡៃគុលវិញនេះច្រើនដុះមកអឹបអឹបបាទខ្ញុំខាត់រៀងរូបរាងមូលអញ្ចឹងបាទស្អាតម្យ៉ាងនេះបាទចិញ្ចៀនជុំស្អាតគឹបហ្មងបងប្អូនកវៀនវៀនបាក់បាក់រកដែរប្រភេទខ្នាតតូចតូចជុំចេះបងប្អូនជុំធ្វើចិញ្ចៀនហ្នឹងបាក់បាក់រកដែរពីច្រើនមានតែរៀងធំធំបាទនេះប្រភេទជុំខ្នែងនេះបើអត់ស្អុយចុងវិញបាទអាយ៉ាជាស្រ័យល្អិលបងប្អូនល្អិលត្រាំប្រេងមើលបងប្អូនបើអត់ស្អុយចុងចាក់បឹបខ្លួនឯងនឹងហ្មងហ្នឹងបាទហើយក៏មានមកកូនខ្នែងតិចតួចដោះគងអញ្ចឹងណាបងប្អូននេះបាទស្អុយចុងឯងបើអត់ស្អុយវិញមកស្អាតបាទនេះស្អុយចុងតិចដែរបាទអូត្រជាក់ស្រួលបងប្អូនអើយបាទនេះខ្នាតខ្ជូតខ្ជូតតូចតូចបើក៏វៀនវៀននេះអត់ស្អុយចុងទេមុំមកស្អាតតែម្ដងបងប្អូននេះសម្រាប់បងបងដែលគាត់ស្រឡាញ់តូចតូចសម្រាប់ដាក់តាមខ្លួនដាក់អីហ្នឹងត្រូវហើយភេទឫស្សីជុំគឺចឹងបងប្អូនមានស្អុយចឹងបានអាចគួចមកជុំបាទតែក៏មានប្រភេទខ្លះក៏អត់ស្អុយចឹងដែរក៏អាចជុំដែរបាទតែគាត់ឲ្យភាកច្រើនមកគឺមានសន្តានដែលស្អុយបន្តិចបន្តិចចេះហើយស្អាតណាទូចច្រឡឹងកវៀនវៀនបាទនេះមួយទៀតបងប្អូនឃើញវាយ៉ាងស្អុយច្អូហ្នឹងបាទនេះមានខ្នែង2ចាក់ខាងនេះមួយខាងនោះមួយបាទនិយាយរួមខ្ញុំអត់សូវបកែសម្អាតបាទតបតែងឲ្យរឿងស្អាតទេបាទណាមកល្មមល្មមបាទដោយសារអត់សូវជំនាញខាងតបតែងហ្នឹងដែរបងប្អូននេះជុំកវៀនកវៀនបងបងខ្លះវិញគាត់បាទខាត់ស្អាតណារូបរាងចេញមកស្អាតតែមកឃើញទាំងគាត់ចេះកែច្នៃបងប្អូនចឹងរឿងស្អាត បាទចិត្តអស់ដែរបងប្អូនចិត្តអស់ដែរបាទនេះជុំខ្នាតតូចមួយទៀតនេះដាក់ចឹងហ្មងបាទបាក់រកបងប្អូនអើយឥឡូវបាក់រកណាស់ឫស្សីឥឡូវរកមិនចេះតែជួបទេឥឡូវនេះបាទនេះក៏វៀនវៀនមកដល់ដឹងច្បាស់នឹងអត់ទេបងប្អូនអើយដោយសារខ្ញុំថតចេះទៅរឿងចាំងធ្លាប់តែថតឡើងល្ងិតល្ងិតបើកពលឺក៏វៀនស្អាតហ្នឹងនេះបាទសាច់ចាស់ល្អបាទសម្ោចខំចិត្តអស់ដែរបងប្អូនបាទនេះមួយទៀតនេះស្អុយចង់ដែរបើអត់ស្អុយគឹបគឹបហ្មងដោះមកតែមួយជុំស្អាតបងប្អូនជុំក៏វៀនវៀនស្អាតហើយប៉ុណ្ណឹងខ្នាតបតោងស្អាតស្រោបហើយគឺស្អាតហ្មងបាទអត់ខ្នាតធំទេណាបងប្អូននេះតូចតូចទេបាទនេះបងប្អូនមើលអាកូនដៃខ្ញុំដាក់ទៅបាទធំធំជាងកូនដៃបន្តិចហ្នឹងបើទំហំសាច់ឫស្សីប៉ាន់កូនដៃទេមួយនេះនេះក៏វៀនស្អាតនេះកងទៀនគុលបាទស្អាតយើងខាត់កន្លែងនេះចេញក៏បានទុកក៏បានដែរនេះស្រោបនៅស្អាតហ្មងបើក្រងក៏ស្អាតដែរបងប្អូនបាទតែនេះនឹងឆ្នៃក្រងជាបតោងអស់ឡូវបងប្អូននេះមើលក៏វៀនវៀនហ្មងនៅចុងបន្លាស្រួចស្លេមបាទស្អាតណាតូចច្រឡឹងតូចជាងកូនដៃទេបងប្អូនឃើញទេសម្រាប់ដាក់តាមខ្លួនក៏បានដាក់ក្នុងថង់ក្នុងអីក៏បានដែរបងប្អូនបាទហើយមើលនេះនេះជាមើលខ្ញុំកាត់ចេញទុកធ្វើខ្នាតតូចមួយទៀតមាន2នេះតូចតែនេះតូចជាងកូនដៃឆ្ងាយប៉ិនធូបបងប្អូនខ្នាតចឹងចឹងបាក់របងប្អូនបាទតូចហើយជាមួយនេះបងប្អូននេះមើលមិនសឹងឃើញទេនេះមួយជុំត្រាំប្រេងខ្មៅក្រឹបហើយដោយសារតែទុកប្រហែសពីកំប៉ុងប្រេងហ្នឹងបាត់បាត់ឡូវហើយតូចមែនតើនេះសម្រាប់យើងដាក់ក្នុងកញ្ចប់ឬក៏ថង់អីបានសម្រាប់ដាក់ក្នុងកាបូបក្នុងអីតាមខ្លួនបានបងប្អូនតូចចេះគឺកម្របាទបង្ហាញ100វីដេអូមិនទាន់មានតូចតូចចេះមួយហងបាទនេះភេទនប់ម្ដងនេះកដាសាច់នប់ដុសចំកដាលពេញបើឫស្សីនេះអាចនឹងចិត្តហែកហែកមួយចំហៀងបងប្អូននេះខាងនេះអត់ដល់ទេបាទខាងនេះមានស្នាមតិចតិចហើយបើកពូនប់នៅមកស្អាតបាទស្អាតហើយប្រភេទចេះចេះកោងស្អាតទៀតខ្នាតចងបន្តោងបើយើងស្រោបហើយដាក់អមជាមួយនឹងខ្នាយសស៊ីអីអូស្អាតអស់តោះបាទនេះប្រភេទមួយជុំលើសហើយឫស្សីនេះចុងនេះមួយខាងនេះមួយគូចមួយជុំទៀតមួយជុំលើសហើយនេះបានថ្ងៃមុនឥឡូវអឹបមែនតើបងប្អូនក៏វៀនវៀនឡើងអឹបប៉ែបាទមើលវីដេអូបងបងខ្លះគាត់បង្ហាញតែមួយគ្រាប់ពីរគ្រាប់ហ្នឹងក៏បានតែខ្ញុំចូលចិត្តបង្ហាញច្រើនបាទជិលដោយសារអត់ទៅបានតានីមកថតចឹងទៅបាទយកមកមកថាសហើយក៏ឆ្លៀតយកមកខ្លះចឹងទៅដើម្បីបង្ហាញទៀតនេះជុំចាក់ខ្លួនឯងបងប្អូនចុងបន្លាឡើងរួញបាទនោះខ្នាតបតោងស្អាតដែរបងប្អូនអើយស្អាតឆ្អែតប្រេងឆ្អែតអីអស់ហើយបងប្អូនបាទហើយនេះក៏ជុំចាក់ខ្លួនឯងដែរនេះខ្នែងដោះមកគួចជុំហើយខ្នែងមួយនេះដោះចូលចាក់ក្នុងបឹប មើលឃើញចុងបន្តិចបន្តិចដែរណាបងប្អូនបាក់ថតតែមើលក្រៅហ្នឹងក៏មិនសូវមើលឃើញផងប្រភេទជុំនេះបាទតែដឹងតែចាក់ខ្លួនឯងមកស្អាត ជាតិអស់ហើយបងប្អូននេះឥឡូវសិតតែចាក់ខ្លួនឯងនេះមាន2ខ្នែងមួយចាក់ទៅដល់មកបាតឈឹងហើយខ្នែងតូចមួយទៀតនេះចាក់ចូលមួយទៀតផ្លឹបបាទឥឡូវខ្ញុំខាត់បាទដូចធ្វើដូចនាងពួននេះតែម្ដងទៅតូចស្អាតតាមួយយ៉ាងនេះនេះស្រោបស្អាតណាស់តូចតូច បាទចុងក្រោយពីនេះបាទក៏ចាក់ខ្លួនឯងដែរបងប្អូននេះមែកខាងនេះចាក់ឡើងរួញហែកសាច់ឫស្សីហើយមកខាងនេះមួយទៀតចាក់ទៀតនេះខ្នែងនេះមួយទៀតគឺចាក់បុកចេញមកនេះបាទខ្នាតបន្តោងសត្វខ្នាតបន្តោងអញ្ចឹងមានប៉ុណ្ណឹងដើម្បីបង្ហាញពុកម៉ែបងប្អូននេះបាទហើយរាល់ការនិយាយទៅមានការលឺលួសជ្រុលជ្រោះអីអធិស្ឋានផងពុកម៉ែបងប្អូនបាទ ចឹងវីដេអូខ្ញុំបាទគឺមានតែប៉ុណ្ណឹងទេសូមអរគុណច្រើនសូមជម្រាបលាជួបគ្នាវីដេអូក្រោយទៀត។